បាទសូមគោរពជំរាបសួរបងប្អូនសមាជិកក្រុមគ្រួសារវ៉ាន់ខុនកម្ពុជាទាំងអស់គ្នាផងដែរបាទហើយថ្ងៃនេះផងដែរខ្ញុំបាទវ៉ាន់ម៉ាំសូមធ្វើការបង្ហាញជូនអំពីរបៀបផ្ញើកាក់ណា send cash សំទោស send coin to downline ឬមួយក៏ send coin to upline ណាអញ្ចឹងយើងអាចឥឡូវនេះវ៉ាន់ coin របស់យើងអាចធ្វើការបាញ់កាក់ចេញបានហើយបាទអូខេអញ្ចឹងឥឡូវនេះសូមទស្សនាទាំងអស់គ្នាណាតើរបៀបបាញ់កាក់នោះយ៉ាងម៉េចអូខេអញ្ចឹងចំនួនទូរលេខរបស់ខ្ញុំនេះគឺមានត្រឹមតែ 5.13 កាក់អេឡិចត្រូនិកទេណា 5.13 អូខេអញ្ចឹងឥឡូវខ្ញុំចុចលើវាណាចុចលើកន្លែង Total One Coin អូខេវានឹងមកកាន់ page ថ្មីអូខេមកកន្លែងថ្មីអូខេអញ្ចឹង Escrow Coin របស់ខ្ញុំនោះគឺ4 coin ជាងណា4 coin ចុច 35 94 82 85អូខេអញ្ចឹងចំនួនតួលេខ free coin របស់ខ្ញុំមានត្រឹមតែ 0.77 36 44 44ទេអញ្ចឹងបើសិនជាកាលណាខ្ញុំផ្ញើទាំងអស់ក៏វាអត់ចេញដែរពីព្រោះឲ្យ coin របស់ខ្ញុំនោះវាជាប់ escrow អញ្ចឹងខ្ញុំគ្រាន់តែ copy វាមកបាទអូខេហើយបន្ទាប់មកខ្ញុំវាយពាក្យថា send coin to downline អញ្ចឹង amount របស់ខ្ញុំខ្ញុំគ្រាន់តែ pass មកបាទ pass តាម amount របស់ខ្ញុំហើយខ្ញុំផ្ញើទៅ downline របស់ខ្ញុំបាទសៀងភេងបាទអូខេឃើញហើយហើយបន្ទាប់មកខ្ញុំសូមផ្អាក platinum ខ្ញុំសូមធ្វើការវាយ password ទី2របស់ខ្ញុំ platinum ណាអូខេបាទឥឡូវនេះខ្ញុំបាទធ្វើការបាញ់ណាខ្ញុំធ្វើការផ្ញើកាក់ទទួលបានជោគជ័យហើយគឺវាអត់មានអីពិបាកទេគាត់ទៅផ្ញើចំនួនទូរលេខនេះគឺពិតជាមហាងាយស្រួលមែនតើនេះហើយគឺជាព័ត៌មានដែលខ្ញុំទន្ទឹងរង់ចាំយូរណាស់មកហើយណាប៉ុន្តែសូមបញ្ជាក់ជូនថាយើងបាញ់បានត្រឹមតែ upline ហើយនិង downline ទេយើងមិនទាន់អាចបាញ់ឆ្លង line បានទេអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះបាទសូមជម្រាបលា